ហេ មកនេះដូចប្រហែលប្រហែលមកទេអើ មានគេឆេកទៀតអើដល់ទៅអញស្អាប់ណាស់អាណាធ្វើចោល អូយត្រីខឆ្នាំនេះគេល្បីហ៎វើយថាត្រីខនេះវាឆ្ងាញ់ណាស់នេះ អើយមានគេឆេ អីគេអង តោះថ្ងៃតដាលេហ៎ដង អូតដើរលេងមែន OK friend ចាំតិចណាអឺខ្ញុំមកសុំតដើរលេងផ្លេតណាហើយឯងនៅផ្ទះចេះមើលផ្ទះមើលមឿនមើលសបាយមើលអីផងខ្ញុំទៅហី អើតដាលេឲ្យមានលុចឆក់ប្លន់គេទៅណាអញស្អប់អាណាលុចឆក់ប្លន់គេហ៎ អូយឪចេះតែនិយាយហ្មងណាខ្ញុំនេះឡើងស្រីខ្ជិតខ្ជូតនេះខ្ញុំទៅឆក់ប្លន់គេមិនកើតអេឆ្ងល់ដែរអើខ្ញុំទៅហីឪអូយស្អីហ្នឹងជិះម៉ូតូឈួតឈួតឡាប់ឡាប់ហ្នឹង មីនេះអាមួយអាមួយនៅផ្ទះអត់ អូយប្រហែលមិននៅទៀតហ្នឹងហ៎ ចូលទៅមើលសិនហ៎ តោះអូមីជីហ្វាមានអត់ឃើញអាមួយនៅផ្ទះចឹងហ៎ អូយផាយជីវិតទៅផ្សារអង្គុយចាំវាសិនហ៎ អូយស្អីទេ អូយត្រីខឆ្នាំនេះគេល្បីហ៎វើយថាត្រីខនេះវាឆ្ងាញ់ណាស់នេះទេដូចមានអារម្មណ៍ថាណាគេតាមតាមមកទេ នេះនេះលឺស្លាក់មួយស្រីចោលចោលនេះតិចចោលវាចោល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  ចោលជួយផងចោលជួយផង ដាក់វាទៅស្អប់ណាស់អាណាធ្វើចោលនេះអញស្អប់យីមែនដាក់ទៀតដាក់ទៀតអើអើមានគេឆេកដាក់ទៀតអើដល់ទៅអញស្អប់ណាស់អាណាធ្វើចោលអញស្អប់ណាស់ទៀតអើ អើអើទៅតែប្រាប់ឲ្យធ្វើចោល ទៀតអលឹមស្អប់ណាស់ចោលចោលនេះអញស្អប់អើនេះអញជួយថែមអញជួយថែមអូយយីមែនណាបើសិនជាអញវាយវិញអញដាក់ទុកចឹងហ្នឹងទៀតហ៎ អូយទាំងជាអញអីទៅមិនអញឃើញឈោមើលសោះហ្នឹងប៉ុន្តែអ្នកឆ្ងល់មកញ៉ាំទៅតាមហ្នឹងមកជៀងស្ដៀងណាបើសិនចាប់បានអញឲ្យពលិដាក់គុក100ឆ្នាំហ្មង អើអាមួយហើយហើយមកភាសាទេអីគេ អូយអញមកពិសាទិញត្រីខនេះត្រីខឆ្ងាញ់ហ៎ អូយងាប់ហើយនៅទិញត្រីខញ៉ាំទៀត អើយបើយើងអត់លុយមិនទិញត្រីខញ៉ាំតែត្រីខនេះឆ្ងាញ់ណាស់ណា ហើយអាហ្នឹងត្រីខអីគេអង ត្រីខនេះឈ្មោះថាត្រីខឆ្ងាញ់ត្រីស្រស់សាច់រឹងមិនឆ្អាបសំខាន់ណាឆ្ងាញ់ណាហើយតម្លៃគេសមរម្យទៀតកោះភ្លាមញ៉ាំបានភ្លាមអ្នកដាច់លុយដូចជាហើយនឹងអញណាតែញ៉ាំទៅត្រីខឆ្ងាញ់នេះ អើអញ្ចឹងអញសុំម្នាក់ពីរកំប៉ុងណាអេគេឈីយកម្នាក់ពីរកំប៉ុងទៅអញទៅផ្ទះហើយអញអស់អារម្មណ៍ដើរលេងហើយ អេអត់តាមបានដើរលេងផង អូអញអស់អារម្មណ៍ដើរលេងហងអញធុញណាទៅផ្ទះហើយ យោ មកទៅធ្វើអាអស់មកកណាត់នេះកាប់ក៏ដាច់ ឡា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 លូលូអឺអើមកឯងកាន់គេ អូអូកាប់អស់ហូបទៀតចំណាកូន អើអត់ចេះបច្ចាច់បច្ចាញ់សោះហ្មងណានេះនេះខ្ញុំយកត្រីខឆ្ងាញ់ឲ្យឯងហេមកនេះដូចប្រហែលប្រហែលមកទេអើ Quack.